សហរដ្ឋ អាមេរិក បានព្យាយាមដកខ្លួនឆ្ងាយពីការពាក់ព័ន្ធនឹងការវាយប្រហារចូលទៅក្នុងប្រទេសរុស្ស៊ី ដែលទីក្រុង ម៉ូស្គូ និយាយថា ខ្លួនបានកំទេចក្រុមបះបោរប្រដាប់អាវុធដែលបានជ្រៀតចូលពីប្រទេសអ៊ុយក្រែន ផ្នែកមួយចំនួននៃតំបន់ព្រំដែន Belgorod រងការវាយប្រហារកាលពីថ្ងៃច័ន្ទជាការវាយប្រហារក្នុងចំណោមការវាយឆ្មាក់ឆ្លងព្រំដែនដ៏ធំជាច្រើនលើកចាប់តាំងពីរុស្ស៊ីបានវាយលុកចូលក្នុងប្រទេសជិតខាងរបស់ខ្លួនកាលពីឆ្នាំមុន ក្រោយមកប្រទេសរុស្ស៊ីបានបញ្ចេញរូបភាពរថយន្តយោធារបស់លោកខាងលិចដែលរងការខូចខាតនិងបានបោះបង់ចោលរួមទាំងរថយន្តយោធាម៉ាក អាវុធដែលសហរដ្ឋអាមេរិកបានផ្គត់ផ្គង់ឲ្យនោះត្រូវបានយកប្រើប្រាស់ប៉ុន្តែសហរដ្ឋអាមេរិកពុំទាន់ដឹងច្បាស់នៅឡើយអំពីបាយការទាំងនេះទេ បន្ទាប់ពីរងការបាញ់ផ្លងប្រទេសរុស្ស៊ីនិយាយថាខ្មាន់វាប្រហារចំនួន 70 នាក់ ត្រូវបានសម្លាប់និងនិយាយដដែលថាក្រុមអ្នកប្រយុទ្ធទាំងនោះជាទាហានអ៊ុយក្រែន ប៉ុន្តែទីក្រុងគៀវច្រានចោលរាល់ការពាក់ព័ន្ធនេះហើយក្រុមទាហានប៉ារ៉ារុស្ស៊ីចំនួន 2 ក្រុមដែលបានប្រឆាំងនឹងលោកប្រធានាធិបតីរុស្ស៊ី Vladimir Putin និយាយថាពួកគេជាអ្នកវាយប្រហារ